ជាទស្សនវិជ្ជានជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការរីករាលដាលនៃជំងឺកូវីដ -19 នៅលើពិភពលោករបស់យើងវិញម្ដង ដោយកិត្តិប្រឹមព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅលើពិភពលោកគឺបានកើនឡើងដល់252លាននិង63ពលរដ្ឋខណៈអ្នកដែលស្លាប់ដោយសារតែជំងឺកូវីដ -19 ក៏បានកើនឡើងដល់ជាង5លានអ្នកផងដែរហើយសហរដ្ឋអាមេរិកគឺនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺកូវីដ -19 ច្រើនជាងគេហើយដើរពីក្រោយដោយប្រទេសឌីតនិងប្រទេសប្រេស៊ីលនេះបើតាមការដកស្រង់តិន្ន័យជាងពី គេហាក់ទំពោអតํานការរីកឌីដាល់នៃជំងឺកូវីដ -19 អន្តរជាតិ World All Matter នៅព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021 កិត្តិសម្ងំ8ព្រឹកថ្ងៃសុក្រទី12ខែវិច្ឆិកាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនដល់252លាន635,5821អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន5លាន95,268អ្នកនិងជាសះស្បើយឡើងវិញចំនួន228លាន557,844អ្នកយោងតាមតនីពីកិច្ចហត្ថពព្វអន្តរជាតិ Worldometer បានបង្ហាញថា ការរីករាលដាលនៃជំងឺកូវីដ -19 នៅតែមានសភាពស្រ៊ិចស្រាវចំនួនអ្នកឆ្លងនឹងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងកូវីដ -19 ចំនួន47លាន6.93516អ្នកស្លាប់ចំនួន7.85775អ្នកនិងជាសះស្បើយចំនួន37លាន7.29400 89នាក់ដោយលោកប្រទេសដែលឈុននៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លង Covid-19 ចំនួន34លាន400060នាក់ស្លាប់ចំនួន462384នាក់និងជាសះស្បើយចំនួន33លាន85925នាក់ប្រទេសឈុននៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លង Covid-19 ចំនួន21លាន92000 6526អ្នកสลับจํานวน61323អ្នកនិងជាសាស្បាយឡើងវិញចំនួន21លាន13382អ្នកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ